បាទសូមគោរពនឹងជម្រាបសួរដល់មាតាបិតានិងអាស្យបាជាពិសេសកូនកូនទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាម្ដងទៀតសម្រាប់ថ្ងៃច័ន្ទអរគុណសម្រាប់ការរងចាំការសិក្សាជាមួយលោកគ្រូខ្ញុំមកខាពីយូរយើងសិក្សាជាមួយគ្នាប៉ុន្តែមុនសិក្សាយីលោកគ្រូចង់រំលឹកសិនកាលពីថ្ងៃសុខយើងទាំងអស់គ្នាបានសិក្សាអំពីការនិយាយការសម្ដែងមតិអំពីទឹកស្អាតមានន័យថាមានតួអង្គចំនួន3នាក់សុគន្ធទី2វារីទី3ពី ពីដាល់គឺពួកគេបានសន្ទនាគ្នារវាងការបញ្ចេញមតិអំពីទឹកស្អាតអញ្ចឹងថាតើកូនកូនអ្នកគ្នានៅថ្ងៃនេះយើងនឹងសិក្សាទៅលើអ្វីអញ្ចឹងមុននឹងសិក្សាទៅលើចំណុចលំហាត់បន្ទាប់ពីការសន្ទនានេះគឺយើងនឹងស្ដាប់អំពីការសន្ទនាម្ដងទៀតលោកគ្រូអានជូនកូនកូនអ្នកគ្នាអាចបើកសៀវភៅរបស់កូនកូនអ្នកគ្នាបានគឺនៅទំព័រទី 133ពួកឯងកាលពីថ្ងៃសុខយើងបានស្ដាប់អំពីការសន្ទនានឹងម្ដងហើយហើយយើងបានសិក្សារួចមកហើយថាតើគេសន្ទនាយ៉ាងម៉េច គេសំដែងមតិយ៉ាងម៉េចហើយយើងបានកត់ចូលទៅក្នុងសៀវភៅរបស់កូនហើយដូច្នេះថ្ងៃនេះកុំអោខាពីយូរយើងនឹងសិក្សាបន្តទៀតប៉ុន្តែយើងសិក្សាទៅលើលំហាត់របស់ការសន្ទនាហ្នឹងប៉ុន្តែមុនសិក្សាលំហាត់លោកគ្រូអរគុណកូនគេស្ដាប់មកផ្លែសិនតោះចាប់ផ្ដើមស្ដាប់ជាមួយលោកគ្រូសុគន្ធសពថ្ងៃមនុស្សយើងប្រើប្រាស់ទឹកបឹងទឹកស្ទឹងទន្លេទឹកអណ្ដូងឬទឹកភ្លៀងគេនិយាយថាត្រូវប្រើទឹកស្អាតទើបមានសុវត្ថិភាព ប៉ុន្តែយើងមិនដឹងថាទឹកប្រភេទណាជាប្រភេទទឹកស្អាតវ៉ារីខ្ញុំយល់ថាទឹកដែលយើងផឹកទៅពុំមានគ្រោះថ្នាក់ដល់សុខភាពនោះហើយជាទឹកស្អាតឬទឹកមានអនាម័យពីដាល់ចំណែកខ្ញុំវិញយល់ថាទឹកស្អាតប្រកបដោយសុវត្ថិភាពជាប្រភេទទឹកដែលគ្មានក្លិនគ្មានមេរោគបង្កនិងគ្មានជាតិគីមីវ៉ារីម្យ៉ាងទៀតទឹកស្អាតសម្គាល់លើទឹកគ្មានពណ៌ ថ្លាគ្មានភាពល្អឡើយសុគន្ធខ្ញុំយល់ហើយអរគុណបាទបន្តពីកូនកូនអ្នកគ្នាបានស្ដាប់ហើយតើកូនកូនអ្នកគ្នាបានចងចាំដែរឬទេកាលពីថ្ងៃសុខគឺយើងបានធ្វើរួចមហាវសាហើយមែនអត់ដូច្នេះថ្ងៃនេះយើងសិក្សាទៅលើលំហាត់លំហាត់គេបានប្រាប់ថាចូលអ្នកនិយាយសម្ដែងមតិអំពីប្រធានបទណាមួយដោយប្រើកាយវិការអិរិយាបថនិងទឹកមុខឲ្យបានត្រឹមត្រូវ គេឲ្យយើងទាំងអស់គ្នានិយាយសម្ដែងមតិដោយជ្រើសរើសយកអត្តបទណាមួយក៏បានដែរដោយសម្ដែងអិរិយាបថកាយវិការឬទឹកមុខប៉ុន្តែដោយសារតែកូរ៉ូណាដោយសារតែយើងទាំងអស់គ្នាអត់បានមករៀននៅសាលាផ្ទាល់អត់មានដៃគូចាប់ដៃគូសម្ដែងទឹកមុខធ្វើកាយវិការអីត្រឹមត្រូវទេដូច្នេះគឺកត្តាបកិច្ចទី1កូនៗអ្នកគ្នាត្រូវតែឯងនិពន្ធដើរតួជាតួអង្គ3នាក់កូនជ្រើសរើសមកឈ្មោះអ្នកណាក៏បានដែរ ហើយកូនជ្រើសរើសប្រធានបទចំនួន2ខាងក្រោមនេះអញ្ចឹងកូនអាចជ្រើសរើសប្រធានបទណាមួយខាងក្រោមឧទាហរណ៍ផលអាក្រក់នៃការហូបទឹកមិនស្អាតទី2ការថែរក្សាប្រភពទឹកឲ្យបានស្អាតអញ្ចឹងប្រធានបទទាំង2ហ្នឹងកូនអាចជ្រើសរើសមួយណាក៏បានដែរព្រោះអីប្រធានបទគំរូរបស់គេគេជ្រើសរើសការសំដែងមតិអំពីទឹកស្អាតដូច្នេះថ្ងៃនេះ កូនអាចជ្រើសរើសប្រធានបទចំនួន1ក្នុងឆ្នាំ2នឹងបានរើសយកផលអាក្រក់នៃការហូបទឹកមិនស្អាតក៏បានឬក៏ការថែរក្សាប្រភពទឹកស្អាតក៏បានដូច្នេះកូនទាំងអស់គ្នាត្រូវជ្រើសរើសប្រធានបទមួយហើយសរសៃវាជាលក្ខណៈចំនួនតួអង្គ3សរសៃវាជាលក្ខណៈការសម្ដែងមតិរបស់ប្រធានបទនោះដូចជាគំរូដែលយើងបានរំលឹកអំបញ្ញមិញហើយដូចជាការដែលយើងបានសិក្សាអំពីថ្ងៃសុខអញ្ចឹង សរសៃវាបានត្រឹមត្រូវខ្ញុំត្រឡប់មកលោកគ្រូវិញសម្រាប់មេរៀនភាសាខ្មែរនៅម៉ោងទី1ថ្ងៃនេះអរគុណសម្រាប់ការចូលរួមរៀនជាមួយលោកគ្រូកូនអាចសម្រាករយៈពេល 15 នាទីក្រោយយើងសិក្សានៅម៉ោងវិជាសាស្ត្រម្ដងបាទអរគុណច្រើនសូមជម្រាបលា